បងបងហ្នឹងចង់បងអ្ហ្មៃមិញថាលើកពីគេមកទេអញ្ចឹងបងយល់ឃើញថាដឹងថានឹងបើសិនជាមិនមែនការពិតលើម្ចាស់ទូរស័ព្ទក៏បានមកទៀងទាត់អស់វាថាមានដូចអញ្ចឹងទេហើយបងដឹងខ្លួនថាខុសដែលអត់កម្មហ្នឹងបងខ្ញុំទទួលកំហុសខុសថាខ្ញុំមិននឹកស្មានថាការខ្ញុំខុសហ្នឹងគប់ពីវិគេហ្នឹងវាពាក់ព័ន្ធដល់ស្ថាប័នអញ្ចឹងខ្ញុំសូមអធិស្ឋានសូមទុកទាំងអស់ក្នុងទូទាំងប្រទេសហ្នឹងកុំយកព័ត៌មានអីល្អល្អឲ្យពិតចាំផុសកុំធ្វើដូចខ្ញុំទេចា៎បងបានឃើញថាមានអីវ៉ាន់ទឹកជាជំនាញឬក៏ហៅថា N7 អីនេះបងត្រូវបងពុន93ដុល្លារក្នុងមួយគ្រឿងហ្នឹងជាការចែកចំណេញព័ត៌មានតាពិតដែរឬអត់និយាយទៅបងគឺខ្ញុំអត់ដឹងថាយ៉ាងម៉េចដែរប៉ុន្តែទទួលស្គាល់ថាព័ត៌មានហ្នឹងគឺអត់មានចេញពីខ្ញុំទេអត់ចេញពីចាស់តទេចា៎បាទហើយខ្ញុំដឹងថាហាងប្រកួតឬមួយក៏មិនបានដូចថាការផុសហ្នឹងមកអញ្ចឹងណាសៀវផុសតគ្នាបានពីណាមកខ្ញុំទទួលគាត់អត់ដឹងទេបាត់ការសម្បត្តិពេជ្រជំនាញចុះទៅហ្នឹងគេចាប់យកតម្លិញអត់ពន្ធមកហ្នឹងគឺមានទូរស័ព្ទ N7 ដែរអត់ខាងខ្ញុំមានតែគាត់ចាប់ខាងបងមានលក់ទូរស័ព្ទ N7 ប៉ុន្តែប្រតិបត្តិការមកហ្នឹងគឺ N7 អត់មានចាប់មកទេN7 ខ្ញុំមានលក់របស់ក្រុមហ៊ុនប៉ុន្តែគាត់អត់បានយកមកទេ N7 ក្រុមអាគ្រឿងត្រូវបង់អី93ដុល្លារហ្នឹងយ៉ាងម៉េចដែរអានឹងដូចជាអត់មានទេអត់មានទេចាបងចង់បញ្ជាក់ថាគឺអត់មានទេក្នុងនឹងសម្រាប់ទូរស័ព្ទ N7 នោះគេ N7 គឺអត់មានទេចំពោះទូរស័ព្ទថ្មីដែលយើងទិញគេយើងមានកិច្ចសន្យាឬក៏មានលេខលាក់អសរជាមួយក្រុមហ៊ុនពាក់ព័ន្ធឬមានពន្ធឬមិនមានពន្ធកន្លែងហ្នឹងខ្ញុំដូចជាអត់បាននិយាយគាត់ថាមានពន្ធឬអត់ពន្ធខ្ញុំគ្រាន់តែជាអ្នកបញ្ជាទិញពីក្រុមហ៊ុនខ្ញុំមកដាក់លក់នៅក្នុងហាងរបស់ខ្ញុំឥឡូវដឹងថាតំណែងរបស់យើងអត់ពន្ធហើយយើងដឹងច្បាស់ហើយណាឥឡូវនេះដឹងបាទជីវករលក់ទូរស័ព្ទខ្ញុំស្ដារសូមឲ្យគ្រប់ក្រុមហ៊ុនទាំងអស់នាំចូល smartphone យកមកលក់នៅស្រុកខ្មែរសូមឲ្យគាត់បង់ពន្ធឲ្យត្រឹមត្រូវ